ដល់ network drive ទៅឲ្យ client តាមរយៈនៃការសរសេរ script អញ្ចឹងក្នុងការសរសេរ script ហ្នឹងវាមានភាពងាយស្រួលក្នុងការផ្ដល់ web drive ទៅឲ្យ user ទាំងអស់អញ្ចឹងគ្រប់ user ឲ្យតែពេល log ចូលទៅកាន់ user ផ្ទាល់ខ្លួនគឺនឹងទទួលបាន network drive មួយរៀងៗខ្លួនដើម្បី store data សម្រាប់ data របស់យើងគឺយើងមានសិទ្ធិបើកសម្រាប់យើងមិនអាចមានសិទ្ធិបើកដល់អ្នកដទៃទេលុះត្រាតែយើងកំណត់ permission អញ្ចឹងក្នុងការកំណត់ permission វាទៅតាក់ទងទៅលើ user ដែលយើងបានបង្កើតអញ្ចឹងឧទាហរណ៍យើងមាន folder ឈ្មោះ Nari folder Nida និង folder សម្បូរនិង folder long អញ្ចឹងខ្ញុំបង្កើត folder មួយទៀតឈ្មោះថា info អញ្ចឹង folder info នេះគឺខ្ញុំ share ឲ្យទៅ everyone មានន័យថាអ្នកណាក៏អាចមានសិទ្ធិ access វាដែរព្រោះករណីវានេះមានន័យថាឧទាហរណ៍ថាយើងមានឯកសារសំខាន់ឬក៏ file update របស់ Norton ឬក៏ Symantec ឬក៏ Trail Macro ដើម្បី update អីហ្នឹងគេដាក់ក្នុង info ហ្នឹងអញ្ចឹងគ្រប់ user ទាំងអស់ឲ្យនៅទៅពេលដែល log ចូលទៅក្នុង user ផ្ទាល់ខ្លួននឹងទទួលបាន drive info មួយហើយនឹង drive ផ្ទាល់ខ្លួនមួយតោះណាកន្លែងហ្នឹងអញ្ចឹងករណីហ្នឹងគឺខ្ញុំលើកយកឧទាហរណ៍ខ្ញុំលើកយក user long ហើយនឹង info ហ្នឹងអញ្ចឹងក្នុងការសរសេរ script អញ្ចឹងក្នុងការសរសេរ script គឺយើងសរសេរក្នុង node page ឬសរសេរតាមលក្ខខណ្ឌណាក៏បានដែរប៉ុន្តែខ្ញុំឧទាហរណ៍លើ node page មួយទៅអញ្ចឹងខ្ញុំបើក node page មួយជា TXT file បាទដោះតួរែងចេញទាញមកចំកណ្ដាលអញ្ចឹងខ្ញុំ double click លើវាហើយខ្ញុំចាប់បានសរសេរជា node page អញ្ចឹងក្នុងការសរសេរជា node page វាមានច្រើនរបៀបអញ្ចឹងអ្វីនេះខ្ញុំលើកយករបៀបទី1គឺសរសេរពាក្យថា net use ដក clear ហើយ drive យើងចង់បានឲ្យវាបង្ហាញ drive ឧទាហរណ៍ខ្ញុំយក drive n មួយចុះតំណាង drive n ចុច2ដក clear 1ហើយ backslash 2ដងឈ្មោះ machine server គឺ PDC កន្លែងនេះអក្សរតូចអក្សរធំអត់ប្រការនេះសំខាន់អក្សរឲ្យត្រូវហើយ backslash មួយទៀតគឺឈ្មោះ user អញ្ចឹងកន្លែងហ្នឹងគឺខ្ញុំសរសេរ% username %អញ្ចឹងមានន័យថាឲ្យតែគ្រប់ user ទាំងអស់ log ចូលគឺមាន map network drive មួយផ្ទាល់ខ្លួនហើយមានសិទ្ធិគ្រប់គ្រងទៅ user នីមួយៗ user ផ្សេងគឺមានសិទ្ធិមក log ចូល user យើងមក log ចូល map network drive យើងបាននេះចំណែកខ្ញុំសរសេរមួយទៀតគឺ net u ដដែលហើយយក try m កន្លែងនេះគេសរសេរឈ្មោះ server ដូចគ្នា PDC backslash មួយទៀតខ្ញុំដាក់ឈ្មោះ folder info ចឹង info នេះគឺជា folder សម្រាប់ run ឲ្យគ្រប់ user នីមួយៗទទួលបានប៉ុន្តែបើចំណែកយើងសរសេររបៀបខាងលើនេះវិញនៅពេល user log ចូលបានមានខុសគ្នាពីហ្នឹងណាបាទបន្តមកទៀតខ្ញុំចាប់ដើម save ស្អាតដាក់ក្នុងតារបស់ server try C window civil ទៀត domain script ចឹងឡើយនេះដាក់ឈ្មោះអ្វីក៏បានដែរឧទាហរណ៍ដាក់ឈ្មោះថា run script ចុច extension bed ចឹងអតី extension នេះគឺ bed ឬក៏ក៏បានដែរចឹងខ្ញុំ copy ទុកទៅហើយខ្ញុំដាក់ចុច save ចឹងអានេះបើសិនយើង save ខុសពីកន្លែង script ហ្នឹងក៏វា run អត់ដែរតោះមកខ្ញុំបិទហើយខ្ញុំចាប់ដើមបើក Explorer ខ្ញុំចូលទៅក្នុង path របស់វាដដែល C window civil domain name script ហើយខ្ញុំ double click លើវា2ដងដើម្បីវា run អញ្ចឹងខ្ញុំ double click លើវា2ដងចុចលើវា2ដងដើម្បី run បាទ
ខ្ញុំសម្បត្តិចឹងនៅខ្ញុំសាកបើម្ដងទៀតសំបីតែវារ៉ាន់នៅលើ Windows Server ក៏វាទទួលបាន folder map network drive មួយឈ្មោះថា info ដែរបាទបន្តមកទៀតខ្ញុំចាប់ផ្ដើមបើក activity ដើម្បីកំណត់លើ user នីមួយៗចឹងខ្ញុំលើទៅលើ user long ហើយក្នុង profile ដដែលត្រង់ចំណុចកន្លែង log on script នេះគឺយើងដាក់ឈ្មោះអា file ដែលយើងបាន save នៅក្នុង folder drive C នៅក្នុង folder Windows នៅក្នុង folder civil នៅក្នុង folder civil ហើយនៅក្នុង domain name នៅក្នុង script ចឹងមកចឹងខ្ញុំបាន save ដាក់ឈ្មោះថា run script.bat ចឹងយើង save តែមួយ file ប៉ុណ្ណឹងគឺវាចាប់ផ្ដើម run map network drive script ឲ្យ user ដែលស្វ័យប្រវត្តិហើយចឹងខ្ញុំ save close ចឹងកន្លែងនេះមើល user សម្បូរមកទៀតយើងគាត់ double click លើវាមក profile ចឹងកន្លែង skip នេះគាត់យើង save តែប៉ុណ្្នឹងគឺវាអាចទទួលបាន map network try ហើយចឹង try នោះ user គ្រប់ user log ចូល computer មួយណាក៏ try រត់ទៅតាមដូចយើង save តាម path ដែរចឹងក្នុងការ test នៅលើ Windows XP client ចឹងគឺខ្ញុំម៉ៅសំណាយលើ my computer យក property ចឹងនៅខាងឡើយនេះគឺវាអត់មាន network try ទេចឹងខ្ញុំបាន load off ចឹងរាល់ការដែលយើង save script ឬយើង save run អីក៏ដោយត្រូវ load off មួយដើម្បីឲ្យវាចាប់ដើម synchronize ជាមួយនឹង server បាទចាប់ដើម log off ចឹងខ្ញុំបើក Explorer មកចង់ដឹងថាតើយើងទទួលបាន network try តាមរយៈ script ហើយនៅអូខេចឹងគឺយើងបាន network try 2គឺ try មួយឈ្មោះថា long on PDC ឈ្មោះថា try n មួយទៀត info on PDC ដែរឈ្មោះថា try m ចឹងកន្លែងនេះគ្រប់ user ទាំងអស់អាច log ចូលបានដូចគ្នាប៉ុន្តែកន្លែងនេះមានន័យថាបើសិន log ចូល long គឺមានតែ long បើសិន log ចូល user សម្បូរគឺតំណាងឲ្យ user សម្បូរផ្សេងមិនអាចដាក់ចូលច្រឡំគ្នាបានទេបាទចឹងក្នុងការសរសេរ script ទៅបានបញ្ចប់